សិនបងប្អូនសួរខ្ញុំថាតើការប្រើប្រាស់កាឆាវាស្របច្បាប់ដែរឬទេនៅក្នុងសហរដ្ឋអាមេរិកខ្ញុំនឹងឆ្លើយប្រាប់បងប្អូនថាវាស្របច្បាប់សម្រាប់រត់មួយចំនួនខ្ញុំនឹងធ្វើការបកស្រាយលម្អិតនៅក្នុងវីដេអូឃ្លីបបន្ទាប់ទៅនេះបើសិនបើនេះជាវីដេអូដែលបងប្អូនបានឃើញខ្ញុំជាលើកទី1មិនថានៅក្នុង platform ណាមួយនោះទេសូមនំពោឲ្យបងប្អូនជួយ follow page Facebook ក៏ដូចជា subscribe channel YouTube របស់ខ្ញុំផងអរគុណ សួស្តីបងប្អូនអោកខ្ញុំឈ្មោះវងសប្ដថ្ងៃជម្រុះនៅរដ្ឋ North Carolina នៃសហរដ្ឋអាមេរិកខ្ញុំបានមករស់នៅទឹកដីសហរដ្ឋអាមេរិកនេះបានជាមួយឆ្នាំហើយគិតត្រឹមចុងឆ្នាំ2022នេះបាទហើយ topic ដែលខ្ញុំចង់យកមកចែកអំឡែកបទពិសោធន៍ចំណេះដឹងទៅបងប្អូនហ្នឹងគឺទាក់ទងជាមួយនឹងការប្រើប្រាស់កាឆាហើយនិងគ្រឿងស្រវឹងនៅក្នុងសហរដ្ឋអាមេរិក ហើយចង់បញ្ជាក់ប្រាប់បងប្អូនថាដែលខ្ញុំយក top pick នេះយកមកនិយាយគឺមិនមែនបំងចង់ឲ្យបងប្អូនឬក៏ជំរុញលើកទឹកចិត្តឲ្យបងប្អូនក្នុងការប្រើប្រាស់កាឆារួមគោគ្រឿងសេបគ្រឿងស្រវឹងទាំងអស់នេះនោះទេក៏ប៉ុន្តែវាគ្រាន់តែជាចំណេះដឹងទូទៅដែលខ្ញុំចង់ឲ្យបងប្អូនដឹងពីព្រោះនៅពេលដែលយើងនោះនៅសហរដ្ឋអាមេរិកយើងនោះនៅកន្លែងណាក៏ដោយរត់ណាក៏ដោយគឺយើងត្រូវតែដឹងអំពីច្បាប់អំពីក្បួនរបស់គេអញ្ចឹងមិនយើងអាចនោះនៅដោយសອບច្បាប់ដោយអត់មាន អឺគេហៅថាយើងនៅពេលដែលយើងដឹងច្បាប់ដឹងអីគ្រប់គ្រាន់អស់ទៅគឺយើងអាចរស់នៅបានស្រួលបាទតំបង lain ខ្ញុំលើកនិយាយអំពីការប្រាស្រ័យកាឆាបាទជាទូទៅនៅក្នុងសហរដ្ឋអាមេរិកនេះយើងមានទាំងអស់50រដ្ឋ អញ្ចឹងរដ្ឋដែលអនុញ្ញាតឲ្យប្រើជួយដੋកជាអីហ្នឹងគឺមានតែ37រដ្ឋទេហើយទាំង37រដ្ឋនេះគឺច្បាប់នៃរដ្ឋមួយមួយហ្នឹងគឺផ្សេងផ្សេងគ្នាទៅទៀតខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនបន្តិចថានៅសហរដ្ឋអាមេរិកនេះគឺគេមានច្បាប់គេមានពីរទីមួយគេហៅថាជា Federal Law គេហៅថាជាច្បាប់សហព័ន្ធទីពីរគេហៅថាជា State Law គឺជាច្បាប់របស់រដ្ឋមួយមួយ Federal Law គឺជារដ្ឋគឺជាច្បាប់ អឺរបងសក្តានទាំងមូលគឺមានន័យថារដ្ឋទូចទូចទាំងអស់ហ្នឹងគឺត្រូវតែអនុវត្តតាមក៏ប៉ុន្តែនៅក្នុងរដ្ឋទូចទូចហ្នឹងក៏គេមាន state law របស់គេគេមានគេមានច្បាប់ប្រចាំរដ្ឋរបស់គេហ្នឹងណាដែលគេអឺលំអិតទៅលើផ្នែកមួយណាផ្នែកណាមួយនៃនៃនៃច្បាប់ តង្អស់ហ្នឹងណាឧទាហរណ៍ដូចជានៅរត់ខ្លះគឺដូចខ្ញុំជម្រាបបងប្អូនអញ្ចឹងថារត់ខ្លះគឺអាចធ្វើព្រះកជាបានក៏ប៉ុន្តែរត់ខ្លះគឺអាចធ្វើព្រះកជាបានទេរត់ខ្លះគេកំណត់លម្អឿនជីស្អតពរមា80ម៉ាយក្នុង1ម៉ោងប៉ុន្តែរត់មួយចំនួនគឺគេកំណត់ត្រឹមតែ75ឬមួយក៏70នោះទេអញ្ចឹងច្បាប់មួយមួយគឺអត់ដូចគ្នាទេទៅតាមរត់នីមួយៗអញ្ចឹងនៅពេលដែលបងប្អូនຮູ້នៅតំបន់ណាបងប្អូនຮູ້នៅរត់ណាបងប្អូនត្រូវតែសិក្សាស្វែងយល់ឲ្យដឹងច្បាស់អំពីរត់ ដើម្បីកុំឲ្យខុសណាព្រោះជួងការបងប្អូនឧទាហរណ៍ថាយើងគិតថាយើងធ្លាប់រស់នៅរដ្ឋកាលីហ្វ័រញ៉ាឧទាហរណ៍ណាយើងធ្លាប់នៅរដ្ឋកាលីហ្វ័រញ៉ានៅរដ្ឋហ្នឹងគឺអាចអនុញ្ញាតឲ្យប្រើប្រាស់កជាឬមួយក៏អីអីបានមិនដែលនៅពេលនេះបងប្អូនមកនៅនៅរដ្ឋផ្សេងទៀតឧទាហរណ៍ដូចនៅខាងដកស្កឡៃណាអញ្ចឹងគឺគេអាចអនុញ្ញាតឲ្យប្រើហ្នឹងបានអញ្ចឹងបើមិនសិនបើយើងអត់ដឹងទេយើងនៅតែប្រើគឺយើងខុសច្បាប់ហើយអញ្ចឹងគឺគេអាចចាប់យើងដាក់ពន្ធនាគារបានអញ្ចឹងហើយគឺយើងត្រូវតែសិក្សាស្វែងយល់ឲ អឺមួយមួយនៅក្នុងរដ្ឋនីមួយៗទាំងអស់ហ្នឹងបាទបកមកវិញតកតដល់ការប្រើប្រាស់កាឆាបាទនិយាយទូទៅនៅសហរដ្ឋអាមេរិកនេះគឺមាន37រដ្ឋដែលអនុញ្ញាតឲ្យប្រើក៏ប៉ុន្តែគឺការអនុញ្ញាតឲ្យប្រើហ្នឹងគឺវាមានអឺ អឺលីមីតបើវាទៅតាម lang ទៀតមានរដ្ឋមួយចំនួនឲ្យប្រើហ្នឹងគឺមានន័យថាសម្រាប់ប្រើសម្រាប់យកត្រឹមតៃចូលកជាហ្នឹងយកមកប្រើជាថ្នាំហ្នឹងឧទាហរណ៍ថាអាចយកកជាហ្នឹងទិញលក់បានក៏ប៉ុន្តែទិញយកមកគឺយកមកប្រើយកទៅបិឆ្នៃប្រឌិតជាថ្នាំប៉ុន្តែអាចអាចយកអាហ្នឹងឲ្យទៅជាលក់សម្រាប់ការជក់សេបអីផ្សេងផ្សេងហ្នឹងទេហើយរដ្ឋមួយចំនួនទៀតគឺអាចឲ្យប្រើបាន ប៉ុន្តែគឺអត់អាចឲ្យយើងហ្នឹងយកទៅអឺឧទាហរណ៍ថាយកទៅលក់បតតឬមួយក៏អត់អាចឲ្យយើងហ្នឹងយកយកទៅដាំបានអញ្ចឹងអញ្ចឹងទេអញ្ចឹងណារត់ខ្លះអាចទាំងដាំក៏បានអាចលក់ក៏បានអាចប្រើប្រាស់ក៏បានអញ្ចឹងគឺរត់មួយមួយគឺច្បាប់គឺផ្សេងផ្សេងគ្នាហើយច្បាប់នីមួយនីមួយហ្នឹងគឺផ្លាស់ប្ដូរទៅតាម ទៅតាមឆ្នាំទៅតាមអាណត្តិរបស់របស់រដ្ឋរបស់គេមួយមួយណាពីព្រោះរដ្ឋមួយមួយគឺគេមានសមាជិកសភាសមាជិកព្រឹទ្ធសភាគេផ្សេងផ្សេងអញ្ចឹងច្បាប់មួយចំនួនហ្នឹងគឺគេធ្វើគេហៅថាធ្វើវិសោធនកម្មអាចថារៀងរាល់ប្រមាណឆ្នាំម្ដងអញ្ចឹងទៅតាមរដ្ឋមួយមួយណាអញ្ចឹងជុំកាលយើងគេថារដ្ឋ A មួយនេះឆ្នាំហ្នឹងឬមួយគរអាណត្តិហ្នឹងគឺអត់អាចប្រើប្រះកាឆាឬក៏អាចប្រើប្រះបានប៉ុន្តែมันប្រកាសថារហូតទេឬមួយក៏រដ្ឋមួយចំនួនថាអាចប្រើប្រះបាននៅក្នុងឆ្នាំហ្នឹងឬក្នុងអាណត្តិហ្នឹងប៉ុន្តែมัน គឺនៅតែបន្តប្រើបានទៀតទេអញ្ចឹងគឺវាមានការប្រែប្រួលទៅតាមអាណត្តិរបស់គេមួយមួយអញ្ចឹងណាបាទហើយតេតតននឹងការប្រើប្រាស់ហើយនឹងជួញដូរហ្នឹងគឺវាផ្សេងៗគ្នាទៀតដូចខ្ញុំបានជម្រាបប្រាប់បងប្អូនអញ្ចឹងថាការនៅសហរដ្ឋអាមេរិកហ្នឹងគឺគេគ្រប់គ្រងបានល្អណាស់សម្រាប់ការការជួញដូររួមក៏ការប្រើប្រាស់កាឆាទាំងអស់ហ្នឹងពីពួកហ្មែនតែយើងជិតតែអាចហៅទិញបានឯងកាឆាគេមាន <laughs> uh, store របស់គេដើម្បីគេអាចលក់ដូចថាយើងចង់ទិញយើងត្រូវតែទិញនៅ store យើងមិនមែនចេះតែអាចទៅទិញជិតទៅដើរទិញផ្ដេសផ្ដាសតាមផ្សារតាមតាតាមទីបានស្រួលៗនោះទេហើយសម្រាប់ការដាប់ដុសក៏ដូចគ្នាដែរប្រសិនបើយើងត្រូវការដាប់ដុសកម្ឆាគឺយើងត្រូវតែមានច្បាប់អនុញ្ញាតក្នុងការដាប់ដុសមិនមែនចេះតែនឹកឃើញហ្នឹងមានពូជកម្ឆាចង់ដាក់ដាំមកមកមកអីមករោងពីរោងសាក់មើលគឺអត់បានទេគឺយើងត្រូវតែសុំច្បាប់គេត្រឹមត្រូវណាហើយនៅពេលដែលយើងលក់យើងត្រូវតែយកទៅលក់នៅកន្លែងណាហើយយើងការប្រើប្រ ការប្រើប្រាស់បបណ្ណមាណឬបបណ្ណមាណគឺច្បាប់នៅក្នុងរដ្ឋមួយមួយគឺគេមានចែងច្បាស់អឺខ្ញុំធ្លាប់ដឹងថាមានបងប្អូនខ្មែរយើងដែលគាត់រស់នៅសាររដ្ឋអមេរិកហ្នឹងគឺខ្ញុំអចាំថានៅរដ្ឋណាគឺគាត់ដូចជាគាត់ប្រកបល្បបដាំកជាដែរគាត់ថាគាត់អាចបានចំនួនមជុំគូសមដែរណាពីការពីការដាំកជាហ្នឹង អញ្ចឹងដែលគាត់ដាំនេះគឺគាត់ស្តីទាមជាបបគាត់ធម្មទៅមិនមែនចិត្តគាត់នឹងឃើញដាំគាត់ដាំនោះទេហើយនៅពេលដែលគាត់ដាំបានគាត់ត្រូវតែយកតលុះឲ្យនៅឲ្យយកលុះឲ្យអ្នកណានៅកន្លែងណាអញ្ចឹងអញ្ចឹងណាគឺគេមានច្បាប់ក្រមគេទៅតាមនឹងមិនមែនជាតែនឹងឃើញដាំគឺដាំបាននោះទេហើយមិនមែនជាតែនឹងឃើញថា សារ <try> ាចរថាជោហ្នឹងយកតើឲ្យតែនេះលូកឲ្យតែនោះមិនមែននឹកឃើញអឺនឹកឃើញដល់ឃើញតែគាត់ដាំចង់តែទិញគាត់មើលមកកន្លះគីឡូមកគីឡូមកយកមកជក់យកមកព្រើប្រះគឺមិនមែនចេះតែអាចធ្វើអ៊ីចឹងបានទេបាទនិយាយទូទៅគឺមានចិត្តមានដែរអ្នកណែគាត់ព្រើលឹះចំនួនគាត់ចេះតែលួចដាំលួចអីណាប៉ុន្តែអាហ្នឹងគេហៅថាខុសច្បាប់អញ្ចឹងនៅសហរដ្ឋអាមេរិកនេះគឺគេគ្រប់ច្បាប់ខ្លាំងណាស់ពីព្រោះច្បាប់គឺជាច្បាប់ច្បាប់ គឺតាគេចែកមកគឺគេត្រូវតាអនុវត្តមិនមែននូវសុកសុកយើងលក់យើងដាំអត់មានច្បាប់ហើយពេលប៉ូលីសគេចុះមកចេះតាមកបងស្រមូលតិចតើជួនបង50 100ស្រមូលលៃទឹកតែលៃអីមិនមែនចេះតែស្រមូលស្រមូលបានទេនៅស្រុកនេះច្បាប់គឺច្បាប់តែតាគេចាប់គឺយើងគឺចាប់ហើយ ហើយជិះទូទៅដូចជាខ្ញុំគាត់លើកឧទាហរណ៍មួយទេតាក់ទរនឹងការឧទាហរណ៍ថានៅពេលដែលប៉ូលីសគេចុះទៅធ្វើកិច្ចការងារបោះសម្បត្តិឬអីមួយចឹងទៅគឺគេមានប៉ូលីសគេចុះទៅគេមានកាមេរ៉ារបស់គេហ្នឹងបងប្អូនគេកាមេរ៉ាគេពាក់នៅខ្លួនគេចឹងហ្នឹងណាអញ្ចឹងឧទាហរណ៍ដល់ប៉ូលីសហ្នឹងគាត់ចង់ធ្វើអីផ្ដេសផ្ដាស គាត់ចង់ស៊ីសំណោចចង់អីគាត់អាចធ្វើទៅបានដែរពីព្រោះមានកាមេរ៉ាឆែកមានន័យថាអ្នកនៅអอฟហ្វិសហ្នឹងគឺគេគេមានន័យគេមើលបន្តបន្តពីគាត់អញ្ចឹងណាខ្ញុំលើកឧទាហរណ៍មួយអឺកាលពីប្រហែលជាខ្ទង់កាលាឆ្នាំមុនខ្ញុំពេលហ្នឹងខ្ញុំមកដល់អាមេរិកឯងកាលាឆ្នាំមុនកាលាឆ្នាំជាងមុនហ្នឹងខ្ញុំបានអានប៉ះពព័រមានមួយដែលបលិះណាបលិះប្រចាំរដ្ឋមួយនោះ រត្នាទេខ្ញុំអត់ចាំទេបងប្អូនដូចជានៅវិញ្ញាមិនដឹងឬក៏នៅរត្នាមិនដឹងហ្នឹងចិត្តខ្ញុំនឹងដែរគាត់អឺមគាត់គាត់ជាបលិសហើយគាត់ឃើញឡានមួយនោះគាត់បើកហូសលបឿនណាណាហើយឡានដែលបើកហូសលបឿនហ្នឹងគឺឡានមេរបស់គាត់ ឡានរបស់មេបលិសហ្នឹងក៏ប៉ុន្តែបលិសដែលហៅហ្នឹងដែលគាត់ pull over ឡានមេគាត់ហ្នឹងគឺគាត់ដាក់ដឹងថាឡានហ្នឹងជាឡានរបស់មេឯងអញ្ចឹងនៅពេលដែលគាត់គាត់ឃើញឡានហ្នឹងជីហូល្បឿនហ្នឹងទៅគាត់ក៏ជីតាមហើយគាត់ pull over ណាមានន័យថា pull over ហ្នឹងមានន័យថាគាត់គាត់បើកអាសារ៉ែនលើឡានគាត់ហ្នឹងសារ៉ែនហ្នឹងទៅបើកពីក្រោយឡានហ្នឹងទៅអញ្ចឹងឡានដែលនៅខាងមុខហ្នឹងដឹងថាឡានខាងក្រោយបើកសារ៉ែនចង់ប្រឈប់យើងចង់ pull over យើងគឺយើងឈប់ហើយអញ្ចឹងឡានហ្នឹង ថាប់ត្រូវល្អអីចឹងណាអញ្ចឹងពេលគាត់ចុះទៅដល់ស្ប្រាប់តើគាត់ឃើញមេស្អាតគាត់គាត់របៀបตาគាត់ភញាក់ដែរមេអីចេះមួយយពីរណាដល់ទៅពេលឃើញគាត់ដឹងថាមេអញ្ចឹងទៅគាត់ថាអត់អីទេមេទៅចុះអីចេះមួយយពីរណាឲ្យមេទៅទៅមេហ្នឹងគាត់ទៅបាត់ទៅប៉ុន្តែអឺដូចយើងបានជម្រាបពីខានដើមអញ្ចឹងថា ធ្វើអីគឺគេមាន control គេពីលើពីលើនឹងរហូតអញ្ចឹងប៉ូលីសហ្នឹងគាត់ឃើញ mê គាត់ធ្វើខុសហើយបណ្ដែតគាត់អាចចាប់គាត់អាច phạt ពីណៃគាត់ឲ្យ mê គាត់ទៅប៉ុន្តែអ្នកនៅ office <coughs> អ្នកនៅអ្នកនៅអ្នកនៅធ្វើការនៅនៅពោះ office នៅនៅ បលិសណាគឺគេមានអាប់តិន្ន័យដែលបលិសហ្នឹងគាត់ព្រោះគាត់ដាក់កាមេរ៉ាគាត់ដាក់កាមេរ៉ាចុះខ្លួនព្រោះពេលធ្វើការងារគេតម្រូវឲ្យគាត់បើកកាមេរ៉ាអញ្ចឹងគេឆែកមើលទៅឃើញថាបលិសហ្នឹងគឺធ្វើខុសឃើញមេខុសច្បាប់ហើយប៉ុន្តែអត់ប្រ ồm ផៈពីនៃឲ្យមេបន្តត narrative ទៅទៀតអញ្ចឹងអញ្ចឹងណាហើយនៅពេលហ្នឹងគឺវីដេអូហ្នឹងគឺបានបែកធ្លាយដល់តពេលបែកធ្លាយទៅរឿងហ្នឹងវាកាន់តែធំទៅធំទៅពេលហ្នឹងគឺមេបលិសហ្នឹងគឺគាត់ អឺសម្ជាចិត្តថាលាឈប់ពីតំណែងជាមេប៉លិសនឹងហ្មងណាគឺគ្រាន់តែគឺដូចយើងបើសិយយើងគិតទៅយើងថាគ្រាន់តែកំផោះទូចតាចេណាប៉ិនគ្រាន់តែថាអត់ទេគឺនៅស្រុកនេះកំផោះបបាណាក៏ដោយបើថាធ្វើខុសគឺធ្វើខុសហើយពិសេសអ្នកដែលអ្នកដែលកាន់តំណែងកាន់តាធំណាបើមិនបើអ្នកនឹងមានន័យថាគាត់ដឹងច្បាប់ហើយគាត់នៅតែធ្វើល្មើសច្បាប់ទៀតណាគឺ គេមានន័យថាគេមើងងាយគេអឺទិទៀនខ្លាំងមែនតើអញ្ចឹងដល់ទៅពេលដែលគេអឺទិទៀនគាត់ខ្លាំងមែនតើអញ្ចឹងទៅគាត់តម្រូវត្រូវតែគាត់ដាក់ពាកលាឈប់ចេញពីមេបលិសហ្នឹងអញ្ចឹងណាហើយបលិសដែលຖືខុសហ្នឹងណាបលិសកូនចៅហ្នឹងណាដែលអត់ចាប់មេហ្នឹងបលិសហ្នឹងគាត់ត្រូវគេដាក់ទនកម្មនេះព្រោះនៅពេលដែលគាត់ឃើញថាអឺដឹករបៀបថាឃើញថាຖືខុសហើយប៉ុន្តែអត់ អត់អាចអនុវត្តច្បាប់ទៅតាមច្បាប់អញ្ចឹងណាអញ្ចឹងច្បាប់នៅអាមេរិកហ្នឹងគឺជាច្បាប់អញ្ចឹងណាគឺគេគ្រប់ច្បាប់ណាស់គេអត់ចង់គេអត់ត្រូវការឲ្យណានាមួយដားបពៀនច្បាប់ពេកទោះបីជាអ្នកហ្នឹងមានឋានៈមានប្រាក់បុណ្យស័ក្កធម៌បណ្ណាក៏ដោយ បាទយើងបកមកច្បាប់ក្នុងការគ្រប់គ្រងនិងការប្រើប្រាស់កាឆាគ្រឿងសបឹងនេះវិញអញ្ចឹងយើងបាននិយាយតទៅនឹងរឿងការច្បាប់តទៅនឹងការប្រើប្រាស់កាឆាជួយដូរកាឆាហ្នឹងណាអញ្ចឹងបងប្អូនយើងនិយាយឲ្យងាយទៀតថាដែលខ្ញុំលើកឡើងយំនិយាយនេះគឺខ្ញុំអត់មានបំណងចង់ឲ្យលើកជំរុញទឹកចិត្តឲ្យបងប្អូនក្នុងការប្រើប្រាស់ឬកសិបកាឆាទាំងអស់ហ្នឹងទេជាបានជាទៅបងប្អូនវាអត់មានអីល្អទេ កជាវាត្បិតតថាវាប្រើសោះចាប់នៅអាមេរិកមែនប៉ុន្តែវាជាគ្រឿងជាប្រភេទគ្រឿងយានមួយពីតែគ្រឿងយានយ៉ាបើយើងយកវាមកប្រើ សອບច្បាប់យើងយកវាមកប្រើត្រឹមត្រូវគឺវាអត់អីទេណាយើងអាចយកវាប្រើប្រើជាលក្ខណៈជាឆ្នាំពេទ្យឬក៏អីអីបន្ថយការជាចុកចាប់អីផ្សេងផ្សេងប៉ុន្តែតើយើងប្រើវាខុសចំណុចគឺវាអាចប៉ះពាល់ដល់សុខភាពរបស់យើងអញ្ចឹងគឺខ្ញុំអត់លើកទឹកចិត្តឲ្យបងប្អូនក្នុងការប្រើប្រាស់នោះទេតែបើថាយើងជឿក្នុងការប្រើប្រាស់มันអាចមិនប្រើប្រាស់មិនបានទេគឺយើងអាចប្រើទៅប៉ុន្តែទៅតាមកម្រិតមួយដែលពេទ្យ recommend ណាណាយើងសួរនាំទៅពេទ្យទៅអីទៅអឺ ន <laughs> <yakan Popārower> <laughs> <omphouse> like ឹង so ឲ so so ្យហើយទី2ខ្ញុំនិយាយតពរនៅរឿងការប្រើប្រាស់គ្រឿងសម្បងមិញម្ដងគ្រឿងសម្បងដែលខ្ញុំចង់និយាយនេះគឺយើងនិយាយពីរឿងស្រានិងបៀរការប្រើប្រាស់ស្រានិងបៀរនៅសហរដ្ឋអាមេរិកណាបាទជាទូទៅច្បាប់ក្នុងការប្រើប្រាស់ស្រាបៀរនៅសហរដ្ឋអាមេរិកនេះគឺអ្នកអាចញ៉ាំស្រាបាននិយាយនោះអ្នកអាចញ៉ាំស្រាញ៉ាំបៀរបានគឺគាត់ទាល់តែមានអាយុចាប់ពី21ឆ្នាំឡើងលើទៅបានអាចគាត់អាចប្រើប្រាស់អាចទិញបាន អឺមែនយើងសុកសឹកឧទាហរណ៍ថាយើងក្រុមអាយុណាពេលទៅយកបងប្អូនឧទាហរណ៍ថាយើងគេឃើញមុខយើងរឿងក្មេងរឿងអីតិចហ្នឹងណាយើងទៅទិញឲ្យតែយើងទៅទិញបយៈនៅផ្សារនៅម៉ាតឬមួយក៏នៅហាងស្រាអីគឺគេតែងទៅសួររហ ID របស់យើងហេះសួររហអត្តញ្ញាណប័ណ្ណរបស់យើងណាដើម្បីគេផ្ទៀងមើលអាយុយើងអឺជុំកាលដឹកខ្ញុំនោះអញ្ចឹងជុំកាលពេលខ្ញុំទៅទិញស្រាទិញអីគេនៅតែសុំមើល ID របស់យើងដែរអឺគេ គលូគេដើម្បីគេ verify មើលណាថាតើអាយុយើងគ្រប់អាយុនៅហើយយើងនឹងយើងអឺអាចគេ verify មួយទៀតថាតើយើងមាន ID បិទប្រកាសឬក៏អត់ហើយយើងអត់អាច review សំការអត់អាចបង្កែកក្នុងការអត់ឲ្យ ID នឹងទៅគេបានទេបើយើងបង្កែកអត់ឲ្យទៅគេគឺគេអ្នកលក់នឹងគឺមានសិទ្ធក្នុងការអត់លក់ស្រានឹងយើងហើយបើមិនបើយើងនៅតែរੋរឿងគេអីគេគឺគេមានសិទ្ធអាចទៅហៅខលហៅប៉ូលីសដើម្បីឲ្យគេចាប់យើងបានហើយអានេះគឺគេត្រូវតែធ្វើអញ្ចឹងដើម្បីការពារខ្លួនគេពីពួកអីបងប្អូន ពីព្រោះជីទូទៅនៅពេលបើសិនបើយើងយើងចង់និយាយថាយើងជាអ្នកលក់ស្រាគឺយើងត្រូវតែមានយើងត្រូវតែហ៊ានចាប់អាវៈលក់ស្រាបកគេមួយទៀតយើងត្រូវហ៊ានទៀតណាមិនមិនចង់លក់ស្រាយើងចេះតែទិញស្រាយកមកយកមកលក់បានដោយនៅខ្មែរយើងបើកទียมមួយចេះតែលក់លក់បានទេណាយើងត្រូវចេះច្បាប់ក្នុងការលក់នឹងទៀតណាអឺដូចខ្ញុំអញ្ចឹងណា កាលខ្ញុំមកអាមេរិកដំបូងខ្ញុំអត់ទាន់មានការងារធ្វើខ្ញុំរត់ដុលដាស់ដឹកមហូបហ្នឹងណាហើយអាដុលដាស់ដឹកមហូបហ្នឹងគឺគេមានដឹកតាំងស្រាទៀតអញ្ចឹងដើម្បីខ្ញុំអាចដឹកស្រាដឹកបាយទៅឲ្យភៀវបានគឺខ្ញុំត្រូវតែហ៊ានវាក់មួយគេហៅថាវាក់ វែកអីគេដែរវែកដែលវាតែជាវែកគីបណ្ដោះបដាលយើងអំពីយល់ដឹងអំពីស្រាហ្នឹងអំពីផលលិបាក់នៃស្រាហ្នឹងក៏ដូចជាប្រៀនយើងឲ្យដឹងអំពីច្បាប់ក្នុងការសារាចរស្រាបិយាហ្នឹងអញ្ចឹងណាគឺយើងត្រូវយើងអាចលក់យើងអាចយកបិយាយកស្រាហ្នឹងទៅឲ្យគេបានប៉ុន្តែ អ្នកដែលលុអ្នកដែលទិញស្រាហ្នឹងគឺត្រូវតាលើអាយុ21ឆ្នាំអញ្ចឹងនៅពេលដែលខ្ញុំយកស្រាទៅឲ្យគេខ្ញុំត្រូវទៅ verify មើល ID ណាមើលអត្តញ្ញាណប័ណ្ណខ្ញុំទៅសុំអត្តញ្ញាណប័ណ្ណអ្នកហ្នឹងថាតើអ្នកហ្នឹងគាត់អាយុលើ21ឆ្នាំនៅហើយគេមានលក្ខខណ្ឌគេផ្សេងទៀតបើមិនបើនៅពេលដែលយើងយកស្រាហ្នឹងទៅឲ្យគេប៉ុន្តែយើងតែឃើញមនុស្សហ្នឹងឧទាហរណ៍ថាគាត់ស្វឹងអ៊ូទៅនួរហើយលេងមកដើរទីធ routes ទី routes ហើយអញ្ចឹងក៏ជឿ t admin សិតក្នុងការឲ្យស្រាហ្នឹងបន្តទៅឲ្យអ្នកហ្នឹងទៀតដែរ អ្នកទិញស្រាដូចគ្នាបងប្អូននៅពេលដែលយើងទិញស្រានៅម៉ាតនៅអីណាស្រាប់តែយើងស្វែងអូធនួរໃຫយមកធំក្លិនរមុតទុំហိုင်းហ្នឹងគឺអ្នកអ្នកលក់ហ្នឹងគឺមានសິດនឹងអត់លក់ស្រាហ្នឹងឲ្យយើងបានអញ្ចឹងណាហើយបើសិនបើយើង អើថៃគេមានកណូតចំនួនទៀតណាបងប្អូនមែនចិត្តតថានឹកឃើញចង់ទិញទិញ5កេះថ្ងៃនេះបងប្អូនមកលេងទិញអញ5កេះ10កេះយកទៅបង់កែយកទៅជួបជុំអីគឺមែនទេអត់បានទេស្រះគេមានកណូតចំនួនថាមនុស្សម្នាក់អាចទិញបានចំនួនប្រហែលលីត្រ បាយបិយ៉ាក៏ដូចគ្នាដែរមនុស្សម្នាក់អាចទិញបានកម្រិតចំនួនប្រហែលលីត្រព្រោះពួកគេអត់និយាយកែះព្រោះបិយ៉ាខ្លះគឺមកកែះខ្លះវាមានត្រឹមតែ7ដល់12កំប៉ុងអញ្ចឹងទៅកែះខ្លះវាមានដល់ទៅ24កែះខ្លះដល់30អីយ៉ាងហិញអញ្ចឹងណាអញ្ចឹងគេគិតចំនួនលីត្រអញ្ចឹងម្នាក់គឺអាចទិញបានទៅប្រហែលលីត្រប្រហែលហ្គាឡុងប្រហែលហ្គាឡុងឯយ៉ាងអញ្ចឹងណាអញ្ចឹងច្បាប់របស់គេគឺគេចាយច្បាស់ណាស់ យើងមែនចេះតែទិញចេះតែអឺចាយចាយទៅបានទេអញ្ចឹងយើងបងប្អូនដែលមកសាររដ្ឋអមរិកនេះបងប្អូនត្រូវតែដឹងណាត្រូវតែដឹងអំពីច្បាស់អំពីការចាយចាយការប្រើប្រាស់គ្រឿងសពងនៅនេះហើយ ច្បាប់ក្នុងការប្រើប្រាស់គ្រឿងសម្បកនៅនេះគឺគេកំណត់ទៀតមិនមែនយើងចិត្តតែមកអាចយកគ្រឿងសម្បកញ៉ាំទៅតាមទីសាធារណៈបានទេដូចឃើញមានសួនមានអីចេះៗនៅឃើញជុំតិចៗចេះៗចេះទិញបកេះមកយកមកផឹកយកមកហូបដាក់មួយយួរពីរយួរជាមួយຫມាត់ភាក់បងប្អូនអីក្រាក់ពេលអីផឹកតាមសួនអីអបាណីប៉ូលីសមកចាប់ភ្លាមហ្មងហើយនៅស្រុកនេះគឺអឺគេហៅថាគេនិយាយពីមួយម៉ាត់គេហៅថា If you see something you say something មានន័យថាបើសាររដ្ឋអាមេរិកនេះគឺគេបង្ខំចិត្តស្មារតីប្រជាជនគេឲ្យឲ្យក្រុមច្បាប់ឲ្យលើកទឹកចិត្តឲ្យគេហៅថាពេលដែលយើងឃើញអីដែលខុសច្បាប់គឺយើងត្រូវតែប្រាប់ត្រូវតែរាយការណ៍ទៅប៉ូលីស ដោយសារបើសិនមកយើងគេឃើញខ្ញុំអញ្ចឹងបើសិននិយាយយើងគេឃើញខ្ញុំមកអង្គុយសួនម្នាក់ឯងគេអាចឃើញកំពុងខ្ញុំកំពុងហូបបាយហូបស្រាម្នាក់ឯងឬក៏ខ្ញុំធ្វើអឺ activity សកម្មភាពមួយណាដែលមើលទៅឃើញតែរៀបខុសច្បាប់ខុសច្បងអញ្ចឹងអញ្ចឹងណាឧទាហរណ៍នោមនៅសួនឬក៏អីអីអញ្ចឹងអញ្ចឹងទៅអ្នកដែលគេមកសួនមកអីហ្នឹងគេឃើញខុសច្បាប់គេឃើញរៀបតែអត់ស្រួលគឺគេតែទៅប៉លីសពេលហ្នឹងគឺប៉លីសមកដល់ភ្លាមហ្មងគេមកចាប់យើងមកសួននោមយើងមកអីអីអញ្ចឹងអញ្ អញ្ចឹងគឺនៅស្រុកនេះអត់បានទេយើងអញ្ចឹងបានថាយើងអត់អាចធ្វើអីប្រទេសផ្ដាសបានទេយើងធ្វើអីខុសគឺមានសិទ្ធិក្នុងការបដិងយើងបានអញ្ចឹងណាបាទអញ្ចឹងនិយាយសារឡើងវិញថាបងប្អូននោះនៅប្រទេសណាបងប្អូននោះនៅរដ្ឋណាបងប្អូនតើសិក្សាសិក្សាស្វ័យយល់អំពីច្បាប់នៅក្នុងប្រទេសនៅក្នុងរដ្ឋដែលបងប្អូនកំពុងទៅនោះឲ្យបានច្បាស់ដើម្បីកុំឲ្យយើងធ្វើខុសណាពីព្រោះច្បាប់នៅក្នុងប្រទេសមួយមួយនៅក្នុងរដ្ឋមួយមួយគឺវាផ្សេងផ្សេងគ្នាអញ្ចឹងយើងនោះនៅ អឺរកប្រទេសគេយើងនៅរត់នៅរត់គេយើងត្រូវតែគោរពច្បាប់របស់គេដូចមិនខុសអីពីយើងតលែងផ្ទះគេទេយើងតលែងផ្ទះគេយើងដូចថាយើងអ្នកជក់បារីយើងអ្នកអីហុកស្រាអញ្ចឹងប៉ុន្តែបើផ្ទះគេគេអត់ជក់បារីគេអត់ហូបស្រាអីទេគឺយើងត្រូវតែស្របខ្លួនទៅតាមនឹងយើងអត់ទៅគំអឲ្យគេហៅថាធ្វើអីតែទៅតាមចិត្តទៅតាមអារម្មណ៍របស់យើងណាបងប្អូនពីព្រោះយ៉ាមិនរឺមិនអ្នកខ្ញុំចេះតែនិយាយឲ្យនិយាយទៀតនៅក្នុង កត់ត្រារកវីដេអូនឹងថាយើងធ្វើអីយើងត្រូវចេះក្រៃចិត្តគេយកចិត្តគេដាក់ក្នុងចិត្តយើងណាអញ្ចឹងបានយើងអាចរស់នៅប្រកបដោយសេចក្តីសុខទាំងអស់គ្នាបាទវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងបើសិនបងប្អូនចូលចិត្តសូមផ្លេកបងប្អូនកុំភ្លេចជួយ like ជួយ share ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនជម្រាបលា